Hallelujah. Hallelujah. ថ្ងៃនេះជាថ្ងៃល្អហើយជាថ្ងៃដែលយើងប្ររពពិធីបុណ្យ Christmas <coughs> ទាំងអស់គ្នានៅក្នុងក្រុមជំនុំក៏ដូចជានៅតាមក្រុមកោសកាផ្សេងៗផងដែរហើយនៅពេលដែលយើងនិយាយអំពីបុណ្យ Noël ឬក៏បុណ្យ Christmas ភិកច្រើនភាសាខ្មែរយើងយើងប្រើភាសាកម្ពុជាពីរហ្នឹងទាំងពីរបាទសំដៅទៅលើថ្ងៃកំណើតព្រះ يسوع Christ Amen ហើយយើងឃើញថានៅពេលដែលយើងចាប់ដើមដល់រដូវកាល Christmas ម្ដងម្ដងជាពិសេសក្នុងខែ12នេះ យើងឃើញមនុស្សរៀបចំការតបតែងមិនថាភោជនាឋានមិនថាកេហៈឋានលើកលែងថាកន្លែងមួយឋានដែរតែអត់ទៀបចំអ្វីទាំងអស់បាទបាទយើងមិនថាកេហៈឋានភោជនាឋានឬមួយកន្លែងណាផ្សេងចិត្តឋានណាផ្សេងទៀតយើងឃើញថារៀបមានកន្លែងតបតែងលំអដាក់ភ្លើងដើមនោះអែលមានកាដូមានអំណោយផ្សេងផ្សេង មានពិធីជប់លៀងមានការអបអបសាតូមនុស្សបានចែកអំណោយឲ្យគ្នាទៅវិញទៅមកហើយការចែកអំណោយហ្នឹងយូរយូរទៅយើងចែកអំណោយដបងចែកអំណោយដល់ពេលចែកអំណោយក្រោយមកខ្ល้ายទៅជិតដោអំណោយ10000ម្នាក់មុនពេលចូលរួមឬក៏5ដុល្លារឡើងបាទដល់ពេលយើងចាប់ដើមចែកចោះចែកឡើងឃើញបអស់គេស្អាតយើងអាចមានឱកាសប្លន់ក៏ដោគ្នាទៅវិញទៅមកពីការចែកក៏ដោឲ្យក៏ដោទៅជាប្លន់ក៏ដោបាទ ខ្ញុំចូលរូមកម្មវិធីមួយលេខចោះលេខឡានគេយករបស់ខ្ញុំអស់លីខ្ញុំថាអាហ្នឹងរបស់ខ្ញុំស្រឡាញ់ដែរមិនគេយកទៅចាអាហ្នឹងមិនចែកកដោទេអាហ្នឹងកម្មវិធីប្លន់កដោបាទយើងឃើញមនុស្សមានការអបអរសាសតនៅលោកខាងលិចប្រទេសមួយចំនួនគេយករដូវកាលនេះคล้ายទៅជារដូវកាលនៃការឈប់សម្រាកហើយយើងឃើញនៅតាមហាងលក់ដូរមួយចំនួនមានការចោះតម្លៃ10% 20% 30% 50%ពីថ្ងៃនេះដល់ថ្ងៃនេះតែប៉ុណ្ណោះបាទ 70%យើងក៏ឃើញ70%ហូបានដឹងតើតនគេអត uh ់ទេបាទគឺត្រៀមដើម្បីទិញយើងរីករាយយើងអបអរយើងសប្បាយជាមួយនឹងរដូវកាលនេះហើយយើងឃើញថាមនុស្សគ្រប់គ្រប់រូបរីករាយជាមួយថ្ងៃនេះឯងក៏ប៉ុន្តែអ្វីដែលខ្ញុំចង់នាំមកកាន់លោកអ្នកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះគឺជួយឲ្យលោកអ្នកបងប្អូនរបស់អ្នកខ្ញុំយល់អំពីហេតុផលកាន់តែយើងយល់ហេតុផលយើងនឹងអបអរថ្ងៃបុណ្យគ្រីស្មាស់ ដ៏មាននៃសម្រាប់ជីវិតរបស់យើងអាមែន We อត់ខុសពីយើងអបអอសាទរថ្ងៃគប់កំណត់នានាម្នាក់ឧទាហរណ៍គាត់ឧទាហរណ៍លោកអ្នកបងប្អូនចូលជិតខ្ញុំខ្លាំងមែនតើថ្ងៃទី13ខែកញ្ញាជាថ្ងៃកំណត់របស់ខ្ញុំបាទហើយលោកអ្នកបងប្អូនថាខ្ញុំចូលជិតលោកគ្រូសាម៉ាឌីយើងនឹងអបអอថ្ងៃកំណត់របស់គាត់នៅក្នុងផ្ទះរបស់យើងក្នុងក្រុមគ្រួសារយើងតែហាមណាកុំឲ្យនារាម្នាក់អញ្ជើញគាត់ចូលរួមឲ្យសោះនិយាយគ្នាហើយតែឲ្យដឹងកុំឲ្យដឹងដែរ ក្រុមអើយគាត់ចូលរួមហើយក្រុមអើយគាត់ដឹងទៀតហើយយើងអបអខថ្ងៃកំណើតគាត់លោកអ្នកបងប្អូនមានសួរថាចិត្តខ្ញុំយល់មិនទេចូលបើគេអបអខថ្ងៃកំណើតលោកអ្នកបងប្អូនតែគេអត់ surprise លោកអ្នកបងប្អូននេះគេអត់ឲ្យលោកអ្នកបងប្អូនចូលរួមតហ្មងលោកអ្នកបងប្អូនគិតមិនដែរយើងមានអារម្មណ៍ថាចំឡែកមែនទេយើងមានអារម្មណ៍ថាបើអត់អញ្ជើញខ្ញុំចូលរួមហ្មងអបអខសាទរថ្ងៃកំណើតខ្ញុំធ្វើអីទេវតារបស់ព្រះជាម្ចាស់ បានអបអរថ្ងៃកំណើតរបស់ព្រះអង្គខ្ញុំចង់អានអត្ថបទកាពីមួយជូនលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងសភៅលូកាជំពូកទី1 6ខែក្រោយមកព្រះជាម្ចាស់បានចាត់ទេវតាកាប្រីអែលឲ្យទៅភូមិណាសារ៉េតក្នុងស្រុកកាលីលេដើម្បីជួបស្ត្រីក្រមុំព្រមម្ចារីជាគូដណ្ដឹងរបស់កំលោះម្នាក់ឈ្មោះយូសាបត្រូវជាព្រះញាតិតវងរបស់ប្របាទដាវីតស្ត្រីក្រមុំនោះឈ្មោះនាងម៉ារី 6ខែក្រោយមក6ខែបន្ទាប់ពីអី6ខែបន្ទាប់ពីអ្នកបំរើព្រះជាម្ចាស់ម្នាក់គាត់ចង់បានកូនគាត់រៀបការយុឲ្យអត់មានកូនសោះគាត់រៀបការឲ្យអធិដ្ឋានសុំព្រះហើយអធិដ្ឋានសុំរហូតតាំងពីក្មេងរហូតដល់វ័យចំណាស់មែនតែនហ្មងចំណាស់មែនតែននៅតែសុំព្រះអង្គថាសុំមានកូនសុំមានកូនសុំមានកូនស្អាប់មែនពេលមួយព្រះអង្គឆ្លើយតបមែនព្រះអង្គប្រាប់ថាអ្នកនឹងមានកូនហើយដល់ពេលព្រះអង្គឆ្លើយតប គាត់ថាគាត់នឹងមានកូនគាត់បែរជានិយាយថាព្រះអង្គឲ្យខ្ញុំមានឲ្យប្រពន្ធខ្ញុំមានកូនមិនខ្មិចបើប្រពន្ធខ្ញុំទី1ជាស្រី A ទី2គាត់វ័យកណ្ដចាស់ហើយហ្នឹងវ័យចាស់ជាងលោកយាយសរហាទៅទៀតបានន័យថា80ជាងចូលកៅមិនសួរចិត្តក្បែរ100ផងឲ្យថាបើវ័យដល់ដំណាក់កាលហ្នឹងហើយឲ្យគាត់ធ្វើម៉េចមានកូនលោកអ្នកបងប្អូនចម្លែកហេសសូមព្រះឲ្យមានកូនដល់ទៅពេលព្រះឲ្យមានកូន ចាប់ដើមតរវ៉ាមួយព្រះថាម៉េចបានធ្វើមិនកើតព្រះអង្គថាសុំយើងហើយតយើងឲ្យហើយឲ្យនរអត់ជឿអញ្ចឹងចាប់ពីថ្ងៃនេះទៅបិទមាត់រហូតគុំនិយាយណាតាំងពីនរទៅគាត់កោរហូតគាត់កោរហូតគាត់និយាយអត់បានទេរហូតដល់ថ្ងៃកូនគាត់កើតព្រះអង្គអត់ចង់ឲ្យពាក្យអវិជ្ជមានណាមួយចេញពីមាត់របស់គាត់គុំឲ្យពាក្យយើងហៅថាពាក្យដែលមិនសមរម្យពាក្យដែលមិនគោរពប្រនបត្តិព្រះអង្គពាក្យដែលមិនជឿចេញពីមាត់របស់គាត់ពេលដល់កូនកើតគេសួរគាត់ឈ្មោះអី ឈ្មោះយូហានគាត់សរសេរតែគាត់ឆ្លាតចេះហើយគាត់សរសេរពេលគាត់សរសេរហើយគាត់និយាយបាននេះជាដើមកំណើតរបស់លោកយូហានប៉ុន្តែ6ខែព្រះជាម្ចាស់បានមានព្រះបន្ទូលទៅកាន់គាត់ប្រពន្ធរបស់គាត់មានទ័យពោះ6ខែហើយព្រះអង្គបានបញ្ជូនទេវតាកាប្រីអែលទេវតានាំសារអ្នកនាំសារគុំច្រឡំអ្នក delivery បាទយើងឃើញអាសាមានបើអាននៅក្នុងព្រះអង្គពីសញ្ញាចាស់យើងអាសាឃើញមានទេវតាដែលព្រះជាម្ចាស់ប្រើច្រើនហ្នឹងបាទ ចូលមកផែនដីជួបជាមួយនឹងអ្នកបម្រើព្រះអង្គធ្វើកិច្ចការផ្សេងផ្សេងរួមជាមួយនឹងអ្នកបម្រើព្រះអង្គទេវតាកັບទេវតានោះចូលទៅក្នុងផ្ទះនាងម៉ារីហើយពោលថាចូលមានអំណរសបាយឡើងខ្ញុំចောက်ឲ្យលោកអ្នកបងប្អូនឃើញពាកអំណរសបាយឡើងទេវតាដំបងបំផុតពាកជំរាបសួរឬក៏ពាកយើងហៅថាស្វាគមន៍របស់ទេវតាទៅកាន់នាងម៉ារីចូលមានអំណរសបាយឡើង ព្រះជាម្ចាស់ក៏ប្រហារតីនឹងនាងហើយព្រះអង្គគង់នៅជាមួយនាងពេលលើកពីដូច្នេះនាងម៉ារីរុនធុតចិត្តជាខ្លាំងនាងរឹកកឹកក្នុងចិត្តថាតើពីជាជំរាបសួរនេះមានអ្វីយ៉ាងដូចម្តេចទេវតាពលទៅកាន់នាងថាគុំខ្លាចអីម៉ារីអើយត្បិតព្រះជាម្ចាស់ក៏ប្រហារតីនឹងនាងហើយនាងនឹងមានកូនសម្រាប់បានបុត្រមួយនៅពេលដែលបុត្រនោះសម្ដារត្រូវថ្វាយព្រះនាមថាយេស៊ូវបុត្រនោះនឹងមានឋានៈដ៏ឧត្តមដ៏ឧត្តមគេនឹងថ្វាយព្រះនាមថា ព្រះបុត្រានៃព្រះដ៏ខ្ពង់ពស់បំផុតព្រះជាម្ចាស់នឹងតាំងបົດនោះឲ្យគ្រងរាជលើបាលាំងរបស់ប្របាទដាវីតដែលជាអាយកោរបស់ព្រះអង្គព្រះអង្គមានព្រះអង្គនឹងគ្រងរាជលើប្រជាជាតិអ៊ីស رائی លអស់កលជានិច្ចហើយរាជរបស់ព្រះអង្គនៅស្ថិតស្ថេរឥតមានទីបញ្ចប់ឡើយនាងម៉ារីក៏សួរទៅកាន់ទេវតាថាតើធ្វើដូចម្តេចឲ្យការនេះកើតមានបានបើនាងខ្ញុំមិនដែលរួមរស់ជាមួយបុរសណាផង សំណួរនេះត្រូវឲ្យខ្ញុំមានកូនអត់មិនបើខ្ញុំមិនដែររួមរស់ជាមួយនឹងនារីម្ដាយផងមួយបរោះណាផងពួកអ្នកបងប្អូនគិតថាប្រមាណអ្នកគិតថាសំណួរនេះសំណួរត្រូវបាទសំណួរត្រូវមានរឿងមួយចំនួនក្នុងជីវិតរបស់យើងដល់ពេលយើងជួបស្ថានភាពមួយចំនួនដែលព្រះអង្គឆ្លើយថាព្រះអង្គនឹងធ្វើហើយពេលខ្លះយើងសួរសំណួរថាព្រះអង្គនឹងធ្វើមិនធ្វើមិនកើតទេវតាក៏ឆ្លើយតនាងវិញថាព្រះវិញ្ញាណដល់វិសុទ្ធនឹងយាងមកសន្ធិទ្ធិលើនាងគឺរដ្ឋធានុភាពដល់ក្បុងខ្ពស់ បំផុតរបស់ទรงក្នុងក្របបាងលើនាងហេតុនេះគេនឹងថ្លាយព្រះនាមដល់បុត្រដ៏វិសុតដែលត្រូវប្រសូតមកនោះថាបុត្រារបស់ព្រះជាម្ចាស់ម្យ៉ាងទៀតនាងអលីសាបេតជាសាច់ញាតិរបស់នាងមានតៃពុះប្រមាណ6ខែហើយផ្ទៃត្បិតតើគាត់មានវ័យចាស់ថែមទាំងជាស្ត្រីអាហាទៀតផងក៏ដោយព្រោះគ្មានការអវ័យដែលព្រះជាម្ចាស់ធ្វើមិនកើតនោះឡើយ នាងម៉ារីក៏ពោលទៅកាន់ទេវតាថានាងខ្ញុំជាអ្នកបម្រើរបស់ព្រះអង្គម្ចាស់សូមឲ្យបានសម្ប្រេចតាមពាក្យរបស់លោកចុះបន្ទាប់មកទេវតាក៏ជិញពីនាងទៅព្រះអង្គបានជ្រើសតាំងនាងម៉ារីជាស្រ្តីក្រមុំប្រមជ្ឈារ័យអត់ដែលរួមរស់ជាមួយបារះណាមេញ៉ាក់តល់តាសមានគូទៅដឹងឈ្មោះយូសាបហើយនៅពេលដែលទេវតាបានមានពាក្យទាំងអស់នេះហើយទៅកាន់នាងម៉ារីហើយនាងម៉ារីចាប់ដើមមានតៃពោះទៅនោះយូសាប ខ្ញុំអត់ដឹងថាមារីបាននិយាយជាមួយយូសាបដែរឬក៏អត់ព្យាយាមបញ្យលប្រាប់យូសាបដែរឬក៏អត់អំពីអអ្វីដែលគាត់ជួបអទេហើយខ្ញុំគិតថានេះជាការគិតរបស់ខ្ញុំខ្ញុំគិតថាមារីគាត់ប្រកាសជាបានប្រាប់យូសាបអំពីទេវតាមកជួបគាត់ហើយប្រាប់តែទោះបីយ៉ាងណាក៏ដោយខាងប្រុសប្រពន្ធអនាគតគូតាំងអនាគតប្រពន្ធចង់ប្រាប់មិនក្តៅយនោះអូខេមែនតៃពូហ៎បាទ អូអរុណឹងអញ្ចឹងអូអូអញ្ចឹងអូល្អស្ដាប់ទៅដូចមើលទៅវាដូចជារលូនប៉ុន្តែអញ្ចឹងមែនហ៎ប៉ុន្តែក្នុងចិត្តខ្ញុំនឹងផ្ដាច់ពាក្យជាមួយអ្នកនេះជាអវ័យដែលបានគាត់ត្រាទុកនៅក្នុងសភុមម៉ាត់ថាយគាត់បានតាំងចិត្តរួចហើយថាគាត់នឹងផ្ដាច់ពាក្យជាមួយនឹងនាងម៉ារីມັນចង់ស្ងថាមិនថាគាត់បុញយលបកស្រាយយ៉ាងម៉េចក៏ដោយគាត់នឹងផ្ដាច់ពាក្យជាមួយនាងម៉ារី ក៏បានព្រះអង្គបានប្រាប់ប្រកាន់គាត់តាមរយៈជំនិមតហេតុនៅពេលដែលគាត់បានសម្បានលោកទេវតារបស់ព្រះជាម្ចាស់បានទៅប្រាប់គាត់ម្ដងទៀតថាឲ្យទទួលយកនាងមារីតបិទ្ធបុត្រដែលនៅក្នុងផ្ទៃរបស់នាងកើតឡើងដោយរាធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធត្រូវស្វាយបញ្ញាមរបស់ព្រះអង្គថាយេស៊ូវព្រះអង្គជាបុត្រានៃព្រះជាម្ចាស់ក្នុងកាពីអត់បានចែងថាព្រះអង្គជាកូនរបស់អ្នកតាំងពី បងអត់បានមានព្រះបន្ទូលទៅកាន់យូសាបទៅកាន់ម៉ារីថាកូនរបស់អ្នកទាំងពីរនឹងคล้ายទៅជាព្រះសង្គ្រោះកូនអ្នកទាំងពីរនឹងคล้ายទៅជាបុត្រារបស់ព្រះដរដុងอาดัมបំផុតអត់ទេកូនដែលនៅក្នុងផ្ទៃនាងបងប្រាប់ពាក្យចេះកូនដែលនៅក្នុងផ្ទៃនាងជាបុត្រារបស់ព្រះជាម្ចាស់ព្រះវិញ្ញាណដ៏វិសុទ្ធជាអ្នកដែលបណ្ដាលឲ្យនាងមានផ្ទៃពោះជាអ្នកឲ្យនាងបានពពោះ ពរកំណើតនៃព្រះសង្គ្រោះដែលព្រះអង្គត្រូវយោនិសៃជាសាច់ឈាមដើម្បីព្រះអង្គអាចលុះបាបរបស់មនុស្សទាំងអស់ផងនេះជាព្រះបន្ទូលដែលព្រះអង្គបានប្រាប់ទៅកាន់លោកយូសាបថាបុត្រនេះនឹងសង្គ្រោះប្រជារាស្រ្តរបស់ព្រះអង្គទូទាំងពិភពលោកទាំងមូលឲ្យបានរួចផុតពីបាបអញ្ចឹងបានជាទេវតាបានបានបានប្រាប់ទៅកាន់នាងម៉ារីថាជោមានអំណរសប្បាយឡើងទេវតាមិនមែនគ្រាន់តែប្រាប់នាងមារី ទេវតាបានប្រាប់ទៅកាន់ពួកយូសែបលោកអ្នកបងប្អូនអោកគ្នាចន្លោះ400ឆ្នាំគេហៅថាចន្លោះនៃការស្ងាត់ដែលជនជាតិអ៊ីសាអែលដែលគោរពកោតខ្លាចព្រះជាម្ចាស់រាប់សັບចំនួនតាំងពីជំនាន់លោកអាប់រ៉ាហាំតែព្រះអង្គបានប្រើប្រាស់ក្រុមគ្រួសាររបស់គាត់ព្រះអង្គបានផ្ដល់ពរដល់ក្រុមគ្រួសាររបស់គាត់ព្រះអង្គបានកាពីក្រុមគ្រួសាររបស់គាត់ឲ្យព្រះអង្គបានប្រព្រឹត្តតាមរយៈក្រុមគ្រួសារអ្នក យើងនឹងផ្ដាល់ពោដល់មនុស្សសជាតិទាំងឡាយនៅលើផែនដីហើយចាប់ផ្ដើមព្រះអម្ចាស់ចាប់ផ្ដើមប្រើប្រាស់មនុស្សជាច្រើនឲ្យបានថ្លែងអំពីគំណើតរបស់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទផ្ទាល់ព្រះអម្ចាស់ចាប់ផ្ដើមបានប្រាប់ពួកគេអំពីសញ្ញាមួយចំនួនទីតាំងមួយចំនួនពីគំណើតរបស់ព្រះសង្គ្រោះដែលជន់ចិត្តអ៊ីស رائی លរងចាំរាប់រយឆ្នាំពីមួយចំនួនទៅមួយចំនួនព្រះអម្ចាស់តែងតែប្រើប្រាស់ជាការីមនុស្សម្នាក់ តែព្រះអង្គប្រាប់ថាផ្ញើសំឡេងរបស់ព្រះអង្គទៅប្រាប់ពួកគាត់ថាព្រះអង្គមានព្រះបន្ទូលថាចេះចូលកែប្រែចិត្តគំនិតចូលគុំធ្វើកិច្ចការនេះត្រូវធ្វើកិច្ចការនោះព្រះអង្គតែងតែរំលឹក400ឆ្នាំព្រះអង្គអាចរំលឹកអីទាំងអស់ស្ងាត់ជ្រាបពីសភៅမាឡាគីមកដល់សភៅមតាយ400ឆ្នាំយើងអានក៏ពីយើងបើកតាមតំព័រឯងប៉ុន្តែជនជាតិអ៊ីសរ៉ាអែលដែលត្រូវរងចាំ400ឆ្នាំព្រះអង្គបានប្រទានពរដល់ពុជពង្សលោកអាប់រ៉ាហាំកូនរបស់លោកយ៉ាកបមាន12អ្នក ហើយកូនរបស់គាត់បានចម្រើនឡើងនៅក្នុងក្រុមគ្រួសារក្រុមគ្រួសារគេមានចំនួនកើនឡើងច្រើនទៅច្រើនទៅមាតកូលមាតកូលคล้ายទៅជាមាកុលសម្ព័ន្ធលែងហៅទៅជាតកូលនេះតកូលនោះคล้ายទៅជាកុលសម្ព័ន្ធយកតែម្ដងកុលសម្ព័ន្ធទីចម្រើនឡើងរហូតបានคล้ายទៅជាប្រទេសព្រះអង្គបានដូរឈ្មោះលោកយ៉ាកុបទៅជាលោកអ៊ីសាអែលយងឃើញដានកិច្ចការដែលព្រះអង្គធ្វើប្រសើរទុកដល់សពថ្ងៃមានប្រជាជាតិមួយឈ្មោះអ៊ីសាអែលដែលព្រះអង្គបានប្រើប្រាស់ដើម្បីឲ្យព្រះសង្គ្រោះប្រសោត តាមរយៈខ្សែឆ្ល ্লাই នេះឯងអញ្ចឹងបានព្រះអង្គបានមានប្រាប់ម្ដូរថាចូលមានអំណរឡើងចូលអរសប្បាយឡើងអាមែនព្រះអង្គមិនមែនគ្រាន់តែប្រាប់ពួកគេប៉ុណ្ណោះព្រោះតែព្រះអង្គក៏បានប្រាប់ទៅកាន់ក្រុមអ្នកគង្វាលថែមទៀតនៅក្រានេះព្រះចៅអធិរាជរ៉ូម៉ាំងនៅក្នុងព្រះនាមអូគុសមានព្រះរាជបញ្ជាឲ្យចម្រើនប្រជាជនតាមចំនួនទាំងអស់ក្នុងចក្រភពរ៉ូម៉ាំងទាំងមូល ការចម្រើនប្រជាជនលើកដំបូងនេះបានធ្វើអំឡុងពេលដែលលោករេនេសធ្វើជាទេស្សៈពិបាលនៅស្រុកសេរីអ្នកស្រុកទាំងអស់ត្រូវទៅចោះឈ្មោះបញ្ជីតាមសពកំណត់រៀងរៀងខ្លួនរីអេលោកយូសាបក៏ចេញដំណើរពីភូមិណាសារ៉េតស្រុកកាលីលេចំពោះទៅភូមិបេក្លេហឹមស្រុកយូដាជាភូមិកំណើតរបស់ព្រះបាទដាវីតព្រោះលោកជាញាតិត្រវងរបស់ព្រះបាទដាវីតលោកបានចោះឈ្មោះជាមួយនាងមារីជាគូដណ្ដឹងដែលមាន តែពុះគាត់ជាពូចពងរបស់ព្រះបាទដាវីតរងចាំ400ឆ្នាំរាប់សិបដំណោ30ទៅ40ដំណោពីព្រះបាទដាវីតមកកាន់លោកយូសៃបគាត់ຮູ້នៅក្នុងលក្ខណៈជារិះសាមញ្ញមិនមែនក្នុងនាមលក្ខណៈជាស្ដេចអីទេក៏ប៉ុន្តែដោយសារស្រុកកំណើតរបស់ព្រះបាទដាវីតនៅទីនោះនៅភូមិបេថេហមគាត់ជាប់ខ្សែស្រឡាយនឹងគាត់ត្រូវទៅស្រុកកំណើតដើម្បីចោះបញ្ជីកុលដ្ឋាន ពីពួកគេចម្រើនប្រជាជនពេលដែលធ្វើដំណើរទៅដល់ភូមិเบย์ថ ्ले ฮមនោះហើយកន្លែងនោះជាកន្លែងដែលនាងម៉ារីបានសម្រាលពេលអ្នកទាំងពីរទៅដល់ភូមិเบย์ថ ्ले ฮមនាងម៉ារីក៏គ្រប់ខែហើយនាងសម្រាលបានកូនមួយជាកូនច្បងនាងរំបុត្រនោះនឹងសម្ពុតរួចដាក់នៅក្នុងភ្នក់សัตว์ត្បិតពមានកន្លែងសល់នៅក្នុងផ្ទះសํานាក់ទេសម្បីតាកន្លែងល្អសម្រាប់ព្រះអង្គបសុទ្ធတော့អត់មានដែរព្រះអង្គបានជ្រឹះរឹះ យកកលែងដែលពិបាកបំផុតកលែងដែលអន់បំផុតកលែងដែលកកក្រិចបំផុតដើម្បីយកកំណើតខ្ញុំចង់ឲ្យលោកអ្នកបងប្អូនរបស់អ្នកគ្នាយល់ចំណិតមួយកុំឲ្យយើងយល់ថាកំណើតយើងពិបាកកំណើតរបស់យើងខ្វះខាតកំណើតរបស់យើងក្រខ្សត់គ្មានអ្នកណាគេសូវយល់ពីយើងទេតល់តែយកចិត្តយើងដាក់ចិត្តគេបានគេយល់ព្រះអង្គបានយល់ពីគ្រប់ចម្រើដួងចិត្តព្រះអង្គ បានយល់ពីគ្រប់ទាំងជ្រៅดวงចិត្តរបស់លោកអ្នកបងប្អូននៅគ្រាដែលពិបាកជាទីបំផុតអាមែននៅក្នុងរដូវកាលនេះអត់មានបាតុភ្នាដែលគេអាចជួយឲ្យបានដោយសារមនុស្សធ្វើដំណើរទៅតាមភូមិហើយទៅចោះឈ្មោះនៅក្នុងភូមិដូចគ្នាអញ្ចឹងផ្ទះសម្ណាក់អត់មានដល់ពេលដែលត្រូវឈឺពោះសម្រាប់កលែងល្អអត់មានមានតែក្រោលសัตว์អញ្ចឹងសម្រាប់នៅក្រោលសัตว์អានេះជាស្ថានភាព ដែលពួកគាត់បានជุปប្រទេសនៅពេលនោះព្រះអង្គដែលជាព្រះដែលអាចជ្រើសរើសកន្លែងដែលល្អល្អជាងគេបំផុតនៅលើផែនដីប៉ុន្តែព្រះអង្គជ្រើសរើសកន្លែងដែលទីពជាទីបំផុតដើម្បីបសូតព្រះអង្គជាព្រះដែលមានរកគ្រប់ទាំងរដ្ឋធានុភាពរកទាំងអំណាចព្រះអង្គអាចធ្វើកិច្ចការអ្វីទាំងអស់ប៉ុន្តែព្រះអង្គជ្រើសរើសធ្វើកិច្ចការទាំងអស់ដើម្បីលោកអ្នកបងប្អូនហើយនឹងខ្ញុំ ព្រះអង្គគបហាត័យដើម្បីស្ដានៅភ ীপ ក្រខស្ាត់ព្រះអង្គគបហាត័យស្ដានៅភ ীপ តុនខសោយព្រះអង្គគបហាត័យនឹងស្ដានៅភ ীপ ខ្វះខាតរបស់យើងទាំងអស់គ្នាដោយព្រះអង្គជ្រើសរើសកាលៃនោះជំនួសយើងវិញ។អាមែន។នៅក្នុងស្រុកនោះពេលយប់ពួកអ្នកគងវិលមើលវងសັດរបស់គេនៅតាមវាលស្មៅពេលនោះទេវតារបស់ព្រះអម្ចាស់មកឈរនៅក្បែរពួកគេអ៊ីស្រាអែលរងរឿងរបស់ព្រះអង្គមកបំភ្លឺចែងចាចនៅចំវិញគេ។ នរមអោយគេភ័យខ្លាចជាខ្លាំងទេវតាបានពោលទៅកាន់ពួកគេថាកុំខ្លាចអ្វីឡើយខ្ញុំនាំដំណឹងល្អមួយមកប្រាប់អ្នករอគ្នាដំណឹងល្អនេះនឹងធ្វើឲ្យប្រជារាស្ត្រទាំងមូលមានអំណរយ៉ាងលឹះលប់ទេវតាបានប្រាប់ពួកអ្នកកងវិលដូចព្រះអង្គបានប្រាប់ទៅកាន់នាងម៉ារីថាព្រះអង្គនាំអំណរមកកាន់ពិភពលោកកំណើរបស់ព្រះអង្គជាកំណើដែលផ្ដល់នៅសេចក្តីសង្ឃឹម ជាសេចក្តីមួយដែលព្រះអង្គគប្បីប្រហាតេប្រទានដល់មនុស្សគឺសេចក្តីអំណរដែលចេញមកពីព្រះអង្គផ្កាកលែងដែលខ្វះខាតកលែងដែលមិនអាចបំពេញបានកលែងដែលអត់គ្រប់ក្នុងព្រះកម្ពីបានចាញ់ថាព្រះអង្គបានយាងមកដើម្បីឲ្យយើងបានមានជីវិតហើយជាជីវិតពេញបរិបូរលោកប៉ូលគាត់ក៏អាសាប្រោសពាក្យមួយដែលគាត់តាញទៅពរពាក្យថាព្រះអង្គគប្បីប្រហារតីឲ្យយើងបានគ្រប់លក្ខយ៉ាងណាឬព្រះអង្គគប្បីប្រហាតេឲ្យយើងបានគ្រប់លក្ខពេលខ្លះជាសាស្តាខ្មែរយើងនៅពេលយើងឮពាក្យគ្រប់លក្ខ ឬបបោហោហៀយើងលើពាកគ្រប់លក្ខយើងថាគ្រប់លក្ខអានนาะគ្រប់10ហ្មង10គុត់បាទតាមពិតពាកគ្រប់លក្ខគឺសំដៅទៅលើគ្រប់លក្ខណៈលោកអ្នកបងប្អូនប្រមាណអ្នកចង់ជិះម៉ូតូដែលមានកង់តែមួយបើយើងជិះម៉ូតូមានកង់តែមួយយើងត្រូវត្រៀមលុយដើម្បីដាក់ធ្មេញដែរព្រោះម៉ូតូនឹងវាអត់គ្រប់លក្ខពេលលោកអ្នកបងប្អូនជិះម៉ូតូអត់គ្រប់លក្ខលោកអ្នកបងប្អូននឹងជួបឧបសគ្គ លោកអ្នកបងប្អូនប្រមាណអ្នកចង់ជីកឡានដែលមានកង់4ប្រមាណអ្នកចង់ចុះបើសិនជាឡាននឹងខូចកង់មួយទោះបីជាផ្លៅល្អយ៉ាងណាក៏ដោយលោកអ្នកបងប្អូននឹងជីកទៅបងប្អូននឹងមានអារម្មណ៍ជាក់បាទវាអលักษณ์រហូតហើយតាមពិតផ្លៅនឹងអត់អលักษณ์ទេប្រសិនឡាននឹងវាអត់គ្រប់លក្ខណ៍វាអត់គ្រប់លក្ខណៈ ព្រះ ame ព្រះបន្ទូលថាព្រះអង្គបានងារមកដើម្បីឲ្យជីវិតរបស់យើងបានគ្រប់លក្ខណៈព្រះអង្គក៏ប្រទានឲ្យយើងនៅសេចក្តីសំខឹមដែលមនុស្សអាចបំពេញបានព្រះអង្គក៏ប្រទានឲ្យយើងនៅអំណរចលះប្រហោងនៃជីវិតរបស់យើងដើរ uca នៅក្នុងជីវិតរបស់យើងដែលពេលខ្លះសូម្បីតែយើងថ្លែងចេញទៅខាងក្រៅពិបាកឲ្យមានអ្នកដែលយល់ចិត្តយើងព្រះអង្គថាអំណរដល់លោកអំណរដល់មនុស្សលោកហើយ មនុស្សលោកនឹងទទួលអំណរយ៉ាងលើសលប់ដោយសារគំណាតមួយនេះ។អាមែន។យប់នេះនៅក្នុងភូមិដេតលេហំជាភូមិគំណាតរបស់ព្រះបាទដាវីតព្រះសង្គ្រោះរបស់អ្នករ៉ាគ្នាបានប្រុសូតហើយគឺព្រះគ្រីស្ទជាអម្ចាស់។នេះជាសញ្ញាសម្គាល់ដល់អ្នករ៉ាគ្នាឲ្យដឹងថានៅពេលអ្នករ៉ាគ្នាខើញទីរੂបមួយទើបនឹងប្រុសូតរំដោយសម្បុតប្រដែកនៅក្នុងស្នុកសណុកសាទរំពេចនោះទេវតា ចរើនកុសកចុះពីស្ថានបរមសកមករួចរួមជាមួយទេវតានោះនាំគ្នាជ្រៀងសរសើរតម្កើងព្រះជាម្ចាស់ថាសូមសរសើរតម្កើងព្រះដ៏រុងរឿងរបស់ព្រះជាម្ចាស់នៅស្ថានដ៏ខ្ពស់បំផុតហើយសូមឲ្យមនុស្សលោកដ៏ជាទីស្រឡាញ់របស់ព្រះអង្គបានប្រកបដោយសេចក្តីសុខសានសូមឲ្យសេចក្តីរុងរឿងរបស់ព្រះអង្គម្ចាស់ដ៏ខ្ពង់ខ្ពស់បំផុតផ្ដល់ឲ្យមនុស្សបានមានសេចក្តីសុខសាន ដែលមកពីព្រះអង្គពាក្យសេចក្តីសុខសានកាលនេះគឺសំដៅទៅលើពាក្យថា샬롬សេចក្តីសុខសានគ្រប់បែបយ៉ាងសុខសានខាងផ្នែកជីវភាពសុខសានផ្នែកសុខភាពសុខសានខាងផ្នែកសុខសុខគំលាភខាងផ្នែកការគិតរបស់យើងអារម្មណ៍របស់យើងឆន្ទៈរបស់យើងគ្រប់បែបយ៉ាងទាំងអស់ទេវតាបានជ្រៀងបត់នេះដើម្បីសរសើរដល់ខាងព្រះជាម្ចាស់ហេតុអីបានជាគេប្រាប់ថាអំណរហេតុអីបានជាបានទេវតារបស់ព្រះកំណត់ ពីមួយចំនួនយកមកប្រើយ៉ាងជាក់លាក់ពីអំណរពីសេចក្តីសុខសានបានទទួលការសង្គ្រោះហេតុអីបានជាជនជាតិអ៊ីសរ៉ាអែលរំភើបម្ល៉េះនៅពេលដែលគេឮពីថាព្រះសង្គ្រោះបានប្រសូតហើយលោកអ្នកបងប្អូនអោកគ្នាត្រូវយល់ពីមូលហេតុដែលព្រះសង្គ្រោះយាងមកព្រះអង្គយាងមកពីព្រោះមនុស្សបានបរាជ័យមនុស្សបានដួលរលំមនុស្សបានបានប្រព្រឹត្តអំពើបាបទាស់ជាមួយនឹងព្រះជាម្ចាស់មនុស្សបានជាប់បាបតាំងពីដើមកំណើតមកម្ល៉េះ ព្រះអង្គបានបង្កើតមនុស្សដម្បង២អ្នកដម្បងមកឲ្យធ្វើជាដំណាងរបស់ព្រះអង្គឲ្យមានលក្ខណៈដូចព្រះអង្គដើម្បីធ្វើជាដំណាងរបស់ព្រះអង្គបកកើតកូនចៅចុះនៅលើផែនដីពិសេសពេញផែនដីទាំងមូលក្នុងព្រះគម្ពីរបានចែងថាអត់មានសេចក្តីស្លាប់នៅលើផែនដីទេពេលព្រះជាម្ចាស់បកកើតមកលើកលែងតែគ្រាមួយដែលព្រះអង្គបានប្រាប់ទៅកាន់មនុស្សព្រះអង្គថាផ្លែឈើទាំងប្រមាណនៅក្នុងសួននេះអ្នកអាចបរិភោគបានលើកលែង ដ ாம் ដែលនាំឲ្យស្គាល់ល្អស្គាល់អាក្រក់ជាដើមតំណាងឲ្យទុកចិត្តខ្លួនឯងតាំងខ្លួនឯងជាព្រះឲ្យលែងត្រូវកាព្រះអង្គព្រះអង្គថាដល់រាបណាអ្នករកគ្នាធ្វើយ៉ាងដូចនេះដោយបរិភពផ្លែឈើនឹងអ្នកមុខជាស្លាប់ជាពំខាន់ពីព្រោះអ្នកអាចបែកចេញពីយើងបានទេអ្នកកើតចេញពីយើងអ្នកនឹងត្រូវកាយើងប៉ណ្ណិដល់រាបណាអ្នកបំពេញអ្នកនឹងស្លាប់ជាពំខាន់ហើយក្នុងព្រះកម្ពីបានចែងស្លាប់ទី1គឺការដែលយើងបែកចេញពីព្រះជាម្ចាស់ឲ្យរូបកាយរបស់យើងនឹងត្រូវស្លាប់ ស្លាប់ទី2ក្នុងព្រះគម្ពីរបានចែងថាស្លាប់ត្រូវបានបោះបង់ចោលទៅក្នុងភ្លើងបងភ្លើងឆេះអអស់កលចនិចជាកលែងដែលព្រះអម្ចាស់បានត្រៀមទុកដើម្បីកាត់ទោសមារសាតាំងអអស់កលចនិចបែកចេញពីព្រះជាម្ចាស់ទៅកលែងនោះអអស់កលចនិចព្រះមារបានចូលមកលបួងមនុស្សដំបងឲ្យបែកចេញពីព្រះជាម្ចាស់កលែងដែលព្រះអម្ចាស់ហាមឲ្យមារបានលបួងមនុស្សឲ្យចេញពីព្រះជាម្ចាស់ព្រះអម្ចាស់បាននិយាយទៅកាន់មារយ៉ាងដូចនេះ យើងនឹងធ្វើឲ្យឯងហើយនឹងស្រ្តីចាំមียបានប្រព្រឹត្តស្រ្តីដើម្បីលបួងស្រ្តីឲ្យងៀកចេញពីអវ័យដែលព្រះអង្គហាមប្រាមបរោះដែលនៅក្បែរនេះក៏មិនខាត់ប្រពន្ធដែរប៉ិនឯមៀលបួងស្រ្តីមុនព្រះអង្គបាននិយាយថាចេះយើងនឹងឲ្យឯងយើងនឹងធ្វើឲ្យឯងនឹងស្រ្តីព្រមទាំងពូជឯងនឹងពូជស្រ្តី សុំសុំលោកអ្នកបងប្អូនកាត់សំគល់កន្លែងនេះពូជឯងហើយនិងពូជស្រីប្អូនអង្គអាចបានមានព្រះបន្ទូលទៅកាន់មានសតាំងថាយើងនឹងឲ្យពូជឯងហើយពូជបស់អ្នកទាំងពីរបងថាឲ្យពូជឯងហើយពូជស្រីអត់មានអ្នកទាំងពីរអត់មានអាដាមចូលក្នុងនឹងលោកឡំឯងពូជបស់ឯងហើយនិងពូជបស់ស្រីមានន័យថាបរិវារបស់ឯងឲ្យរួមទាំងឯងនិងคล้ายជាស្រីរបស់ពូជបស់ស្រីបស់កូនបស់ស្រីคล้ายទៅជាស្រីនឹងគ្នាពូជឯង ពូជនាងនឹងជាន់ក្បាលរបស់ឯងហើយពូជឯងនឹងចឹកកែងជើងរបស់នាងពងថាអ្វីដែលឯងអាចធ្វើបានគឺគ្រាន់តែចឹកឲ្យធ្វើឲ្យឈឺបន្តិចបន្តួចប៉ុណ្ណោះតែកូនរបស់នាងនឹងជាន់ក្បាលរបស់ឯងកូនរបស់នាងនឹងបំបែកក្បាលរបស់ឯងកូនរបស់នាងនឹងបំបែកអំណាចទាំងប្រមាណដែលឯងលួចចិញ្ចឹមពីមនុស្សដែលឯងលួចចិញ្ចឹមពីនាងទាំងប្រមាណពូជរបស់នាងនឹងយកត្រឡប់មកវិញអញ្ចឹងបានជាទេវតារបស់ព្រះជាម្ចាស់មានព្រះបន្ទូលទៅកាន់លោកយូសាប បជាម្ដងទៀតព្រះអង្គបានប្រាប់នាងម៉ារីម្ដងរួចហើយព្រះអង្គបានប្រាប់លោកយូសែបម្ដងទៀតថាព្រមទទួលយកម៉ារីទៅពីព្រោះបុត្រនេះគឺជារាធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធដែលបណ្ដាលឲ្យនាងមានកូនពីព្រោះព្រះអង្គគឺជាបុត្រារបស់ព្រះជាម្ចាស់ដែលត្រូវកើតចេញពីស្ត្រីពូជបស់ស្ត្រីអាមែនប៉ុន្តែជាបុត្ររបស់ព្រះអង្គមានសាច់ឈាមជាមនុស្ស ព្រះដែលមានលក្ខណៈជាព្រះជាម្ចាស់ពីព្រះអង្គត្រូវការសាច់ឈាមដើម្បីមកលួសសាច់ឈាមរបស់លោកអ្នកបងប្អូនឲ្យនឹងខ្ញុំព្រះអង្គត្រូវការសាច់ឈាមដើម្បីរងទុកទោសជំនួសទុកទោសដែលលោកអ្នកបងប្អូនឲ្យនឹងខ្ញុំស័កសម្មនឹងទទួលព្រះដែលព្រះអង្គបានប្រើប្រកាយនេះដើម្បីទទួលទោសអ្វីគ្រប់បែបយ៉ាងទាំងអស់ហើយក្នុងព្រះពីបានចែកថាព្រះលោហិតរបស់ព្រះអង្គត្រូវបានហូរពេលដែលគេចាក់ពោះព្រះអង្គ ព <zanim> <Onionisation> <zanim> ្រះលោហិតរបស់ព្រះអង្គត្រូវបានហូរហើយព្រះលោហិតរបស់ព្រះអង្គលាងជម្រះរាល់គ្រប់ទាំងអំពើបាបទាំងអស់លោកអ្នកបងប្អូនមួយចំនួនដែលប្រ하ជាកំពុងទស្សនាអនឡាញឬក៏លោកអ្នកបងប្អូនមួយចំនួនដែលចូលរួមនៅក្នុងក្រុមជំនុំបច្ចុប្បន្នថ្ងៃនេះជាថ្ងៃទី1ជាថ្ងៃដំបូងដែលដែលចូលរួមជាមួយនឹងក្រុមជំនុំហើយប្រ하ជាអត់សូវដែលលឺពីព្រះបន្ទូលរបស់ព្រះជាប្រចាំប្រហែលនេះហើយប្រ하ជាឆ្ងល់ថាហូចគ្រាន់តែរឿងប៉ុណ្ណឹងយើងជឿដែរអ ខាន់តារឿងក្នុងកពីចាញ់ពីចម្ពូកប៉ុណ្ណឹងយើងជឿថាប្រអងជាព្រះសង្គ្រោះដែរខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់កន្លែងនេះមួយពាកនេះប្រទះបានកត់ត្រាទុក740ឆ្នាំមុនពេលហេតុការទាំងឡាយកើតឡើងទាំងអស់ហើយពាកនេះថ្លែងអំពីព្រះសង្គ្រោះរបស់ជនជាតិអ៊ីស្រាអែលពាកនេះជាពាកដែលព្រះជាម្ចាស់ បានបណ្ដាលឲ្យអ្នកបំរើព្រះអង្គពីភ្នំព្រះពីបានចែកថាគ្រប់ទាំងអតពតកំពីត្រូវបានបណ្ដាលដោយព្រះវិញ្ញាណដ៏វិសុទ្ធដល់អ្នកបំរើព្រះអង្គដើម្បីសុសេរមនុស្សជាអ្នកសុសេរប៉ុន្តែព្រះអង្គអ្នកប្រាប់ឲ្យសុសេរពីព្រមមនុស្សមិនអាចសុសេរអតពតកំពីបានដោយប្រើរយៈពេល1500ជាងឆ្នាំមនុស្ស40ជាងអ្នកសុសេរសាច់រឿងតមួយបានទេຮູ້ពីចំនួនផ្សេងផ្សេងពីគ្នាហើយសាច់រឿងបត្យកាឡាគ្នាដូចរឿងភៀកมันអាចទេ លូត្រាតើមានអ្នកនិពន្ធហើយអ្នកនិពន្ធនោះអាចប្រើមនុស្សដើម្បីសុសិសេសាច់រឿងតែមួយបានព្រះអង្គបានប្រើបរិសុទ្ធម្នាក់ឈ្មោះអេសាយបងបានប្រាប់ថាហេតុនេះព្រះជាម្ចាស់ផ្ទាល់នឹងប្រទៀនទីសម្គាល់មួយដល់អ្នករកគ្នាមើលស្ត្រីព្រមអាចារីនឹងមានតៃពុះនៀលនឹងសម្រាលបានបុត្រាមួយហើយថ្វាយព្រះនាមថាអេម៉ានូអែលពាក្យអេម៉ានូអែលមានន័យថាព្រះគង់នៅជាមួយយើងព្រះ នៅក្នុងចំណោមយើងព្រះនៅកណ្ដាលចំណោមពួកយើងនេះជាពាកអេម៉ានុ엘ជនជាតិអ៊ីសរ៉ាអែលរងចាំព្រះអេម៉ានុ엘រងចាំព្រះមេស៊ីជាព្រះសង្គ្រោះរបស់ពួកគេជាព្រះដែលព្រះជាម្ចាស់ចាក់ប្រេងតាំងជាញាញ់បូជាចុងក្រោយដែលព្រះអង្គនឹងរំដោះមនុស្សឲ្យរួចផុតពីនឹមនៃអំពើបាប740ឆ្នាំមុន มันធម្មប៉ុណ្ណឹងឯងព្រះអង្គបានប្រើម្នាក់ផ្សេងទៀតនៅក្នុងឆ្នាំបរហប្រហេលគ្នានៅក្នុងសភុមាមីកាចំពុកទី5ខទី1បានចែងថាเบทเลเฮมអេប្រតាអើយក្នុងចំណោមអំโบទាំងប៉ុន្មាននៅក្នុងស្រុកยูดาអ្នកតូចជាងគេមែនភូមិเบทเลเฮมជាភូមិកំណើតជាភូមិមួយដែលតូចភូមិមួយដែលគេមិនសូវយកចិត្តទុកដាក់តែមេដឹកនាំដែលត្រូវបានគ្រប់គ្រងលើអ៊ីស្រាអែលក្នុងនាមយើងក្នុងនាមព្រះជាម្ចាស់ មេដឹកនាំដែលដឹកនាំអ៊ីសរ៉ាអែលក្នុងនាមព្រះអម្ចាស់មានអ្នកថាព្រះអម្ចាស់ប្រាប់ថាម៉េចជាតំណាងរបស់ព្រះអម្ចាស់ត្រូវធ្វើអញ្ចឹង។នឹងកើតចេញមកពីអ្នកលោកមានដើមកំណើតតាំងពីបុរាណកាលដល់យូឡុង។លោកអ្នកបងប្អូនខ្ញុំអានអត្តបទកូពីតាពីគុតនៅក្នុងចំណោមអត្តបទកូពី50ជៀងដែលថ្លែងអំពីព្រះសង្គ្រោះឲ្យមានរាប់រយទៀតដែលថ្លែងអំពីទីតាំងអំពីកិច្ចការដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គនឹងធ្វើនៅពេលដែលព្រះយេស៊ូវគ្រីស្ទ បព្វសោតមកដល់ពេលដែលព្រះសង្គ្រោះដែលគេរងចាំថាព្រះសង្គ្រោះនេះមានលក្ខណៈរបៀបម៉េចខ្លះមានលក្ខណៈយ៉ាងម៉េចហើយគេធំអង្គុយរងចាំគេធំអង្គុយគិតគេធំប្រនបត្តិព្រះបន្ទូលរបស់ព្រះជាម្ចាស់អត់ហ៊ានបំពេញក្រឹតវិន័យអត់ហ៊ានធ្វើអីគេគឺប្រត់ប្រៀងមែនតែនពីពួកគេខ្លាចគេបំពេញក្រឹតវិន័យទៅព្រះសង្គ្រោះអត់បព្វសោតនៅក្នុងចំណោមពួកគេអញ្ចឹងបានชนជាតិអ៊ីសរ៉ាអែលชนជាតិយូដាតាំងរឹងមែនតែនមួយក្រឹតវិន័យដោយសាររឿងហ្នឹងដោយសារគេខ្លាចថា ព្រះអង្គបោះបង់គេចោលព្រះសង្គ្រោះបោះពួកគេលែងកើតមកដើម្បីសង្គ្រោះពួកគេអញ្ចឹងបានជាក្រឹតវិន័យមួយៗគឺតੰងរឹងមែនទែនលោកអ្នកបងប្អូនបានសិក្សានូវផលកិច្ចការឃើញហើយពីចំណុចមួយទៅចំណុចមួយពីរឿងមួយទៅរឿងមួយមានភាពតੰងរឹងមែនទែនហេតុអីពីពួកគេឃើញអំពីដានដែលអវ័យដែលព្រះសង្គ្រោះព្រះអង្គនឹងធ្វើឬលក្ខណៈយ៉ាងម៉េចខ្លះដែលនឹងកើតមានឡើងនៅក្នុងប្រជជនរបស់ព្រះអង្គទៅតាមមឺ កេពីចាណារឿង2នេះកាត់ឡើងដោយអវ័យដែលបានកាត់ឡើងផងបសូតនៅក្នុងភូមិបេថេហំផងបានបញ្ជូនទេវតារបស់ផងដើម្បីប្រាប់អំពីហេតុការណ៍ដែលត្រូវកាត់មានឡើងនៅក្នុងប្រជិយរបស់ផងពេលដែលផងមានប្រជិយពេញໄວឡើងផងចាប់ដើមធ្វើពនកិច្ចមានអីគេខ្លះសម្បិតាការសុគតរបស់ផងក៏ត្រូវបានថ្លែងទុកមុនរាប់រយរាប់ពាន់ឆ្នាំមុនដែរ លោកអ្នកបងប្អូនបើកិច្ចការដែលព្រះជាម្ចាស់ប្អូនអង្គប្រាប់យើង700ឆ្នាំមុនហើយកើតឡើងអត់មានខុសបាត់សំបីតាមកចំណុចតើព្រះបន្ទូព្រះអង្គគូឲ្យជឿឲ្យទុកចិត្តបានដែរឬក៏អត់បើទុកចិត្តអត់បានទៀតខ្ញុំអត់ដឹងនិយាយធ្វើម៉េចទៀតទេមានគ្រាមួយមានអ្នកមានម្នាក់គាត់អត់គោរពកោតខ្លាចព្រះជាម្ចាស់ទេហើយគាត់បានស្លាប់បើមានអ្នកក្រម្នាក់ គាត់គ្រប់កក់ខ្លាចព្រះជាម្ចាស់ហើយគាត់ស្លាប់តាំងពីអ្នកស្លាប់ក្នុងព្រះកម្ពីបានគាត់ត្រាពីរឿងនេះគាត់ស្លាប់គាត់ទៅកន្លែងស្ថានគុំព្រលឹងអ្នកមាននិយាយមកកាន់ឡាសាគាត់ថាឡាសាសុំសុំគាត់និយាយកាន់លោកអប្រាហាំថាសុំឲ្យបញ្ជូនឡាសាត្រឡប់ទៅផែនដីវិញហើយទៅប្រាប់បងប្អូនខ្ញុំដែលនៅនោះប្រាប់ថាបឹងភ្លើងមានមែនខ្ញុំជួបនៅស្ថានគុំព្រលឹងមិនតាន់បានទៅដល់កន្លែងមែនតែនផងខ្ញុំវេទនាណាស់ខ្ញុំអត់ចង់ឲ្យបងប្អូនខ្ញុំមកកន្លែងនឹងទេលោកអប្រាហាំឆ្លើយថា មកដល់កន្លែងនេះហើយយើងអត់អាចទៅវិញបានទេនៅលើផែនដីបងប្អូនរបស់កូនគឺមានកូពីវិធានរបស់លោកម៉ូសេឬគេមានព្រះបន្ទូលព្រះជាម្ចាស់អានហើយហើយបើគេអានហើយគេមិនជឿទៀតអានឹងរឿងរបស់គេនេះជាពាក្យរបស់លោកអប្រាហាំឆ្លើយទៅកាន់អ្នកមានម្នាក់នេះដែលចង់ក្រោយឲ្យវៃទាំងអស់ដែលគាត់មានអត់អាចសងគ្រោះគាត់បានពីពូកាសងគ្រោះមិនមែនកាត់ឡើងដោយអំពើរបស់យើងប៉ុន្តែការសងគ្រោះកាត់ឡើងដោយព្រះគុណរបស់ព្រះជាម្ចាស់ ដោយប្រហារតិមេតាកာណនារបស់ព្រះជាម្ចាស់។អាមែន។លោកអ្នកបងប្អូនប្រហែលជានិយាយថាអានឹងរឿងអតីតកាលខ្ញុំចង់ປັບរឿងមួយទៀតទៅកាន់លោកអ្នកបងប្អូនជារឿងដែលព្រះសុកគ្រីផ្ទាល់ព្រះអង្គមានព្រះបន្ទូល2000ឆ្នាំមុន។ព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងយាងត្រឡប់មកវិញម្ដងទៀត។វគ្គមុនពេលដែលព្រះអង្គយាងមកព្រះអង្គយាងមកដើម្បីសង្គ្រោះមិនមែនកាត់ទោសមនុស្សទេ។ តែវែកក្រោយនេះក្នុងព្រះអង្គ២ចែងថាព្រះអង្គយើងមកវិញព្រះអង្គយើងមកដើម្បីកាត់ទោសផែនដីព្រះអង្គយើងមកដើម្បីកាត់ទោសមនុស្សពេលនោះពួកសាសរបស់ព្រះអង្គចាប់ដើមឆ្ងល់ថាព្រះអង្គយើងមកពេលណាហើយបើព្រះអង្គយើងមកធ្វើម៉េចឲ្យយើងដឹងព្រះអង្គបានប្រាប់ឲ្យគេដឹងសញ្ញាខ្លះខ្លះព្រះអង្គថានឹងមានទីសង្គាល់ឲ្យយើងដឹងថាដល់ពេលដែលព្រះអង្គយើងមកនឹងដល់អវសានកาลនៃពិភពលោក នឹងមានមនុស្សជាច្រើនយកឈ្មោះខ្ញុំទៅប្រើដោយពោលថាខ្ញុំនឹងហើយជាព្រះគ្រីស្ទ។ព្រះអង្គឲ្យឲ្យសញ្ញាមួយទៅកាន់ពួកសាសនានៅគ្រាចិត្តចុងក្រោយបំផុតថ្ងៃដែលព្រះអង្គចិត្តយើងមកកាត់ទូផែនដីនឹងមានមនុស្សបន្លំថាគេគេនឹងឲ្យព្រះគ្រីស្ទ។អូព្រះគ្រីស្ទយើងមកហើយហើយព្រះអង្គយើងមកបងកុងនៅកន្លែងនោះ។ខ្ញុំចង់ជំរាបទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាថាបើលឺពាក្យទាំងអស់នេះបើយ៉ាត់ឲ្យមែនតែនព្រះអង្គប្រាប់យើងមុន2000ឆ្នាំមុនហើយសពថ្ងៃនេះមានមនុស្សប្រកាសខ្លួន ហើយយើងមកហើយប៉ណ្ណែនៅកន្លែងផ្សេងសពថ្ងៃនេះក៏មានប្រងប្រាប់ទៀតគេណែនាំមនុស្សជិះច្រើនឲ្យវង្វេងអ្នករាល់គ្នានឹងលឺគេនិយាយអំពីសង្គ្រាមហើយលឺដំណឹងថានៅមានសង្គ្រាមផ្ទុះឡើងហើយលោកអ្នកបងប្អូនមិនណែធ្លាប់លឺតំណែងអំពីសង្គ្រាមបាទមើលព័ត៌មាន Facebook YouTube <coughs> លោកអ្នកបងប្អូនមួយចំនួនថាអត់តាន់ផ្ទុះផងអានឹងអាសង្គ្រាមថ្ងៃអនាគតវាអត់តាន់ផ្ទុះហើយយើងវាផ្ទុះផ្ទុះយើងអត់ដឹងទេ ព្រោះលោកអ្នកបងប្អូនបានអានប្រវត្តិសាស្ត្រចាប់ដើមពីសង្គ្រាមលោកលើកទី2ថយក្រោយទៅវិញឯមានប្រមាណសង្គ្រាមដែលបានផ្ទុះឡើងហើយទាំងសង្គ្រាមឆ្លងប្រទេសទាំងសង្គ្រាមស៊ីវិលតែគំជួលយបល់ឡាយត្បិតហេតុការណ៍ទាំងនេះត្រូវតែកើតមានឡើងតែព្រមតន្តដល់អវសាននៃពិភពលោកណោឡាយទេប្រជាជាតិមួយនឹងធ្វើសង្គ្រាមតលនឹងប្រជាជាតិមួយទៀតប្រទេសមួយនឹងតលនឹងប្រទេសមួយទៀតនៅតាមតំបន់ផ្សេងផ្សេងនឹងមានការកើតគ្រោះទរភិក នឹងរញ្ជួយផែនដីលោកអ្នកបងប្អូនដែលឮរឿងទាំងអស់នោះឯងព្រេសុគ្រេសប្រអងថ្លែងពាក្យទាំងនេះ2000ឆ្នាំមុន2000ឆ្នាំមុនប្រអងថ្លែងប៉ុន្តែហេតុការទាំងនេះប្រៀបបានដូចជានឹងដូចជាការឈឺចាប់ដំបូងរបស់ស្រ្តីដែលហេបនឹងសម្រាលកូនលោកអ្នកបងប្អូនស្រ្តីស្រ្តីដែលមានកូនឬបរោះបរោះដែលមានប្រពន្ធហើយនៅក្បែរប្រពន្ធពេលប្រពន្ធឈឺពោះយល់ពាក្យនេះឲ្យថាដំបូងឈឺយ៉កពេលប្រហែលម៉ោងម្ដង ផតពីនឹងមកឈឺយៈពេលប្រហែលជាប្រហែលជានាទីម្ដងឈឺខ្លាំងមែនទែនបានដល់ពេលបងថាពេលដែលលើហេតុការទាំងអស់នេះអាហ្នឹងគ្រាន់ទីចាប់ដើមទេមិនទាន់ដល់ពេលបងយើងមកលាយទេគេនឹងបញ្ជូនអ្នករងគ្រោះទៅធ្វើទុក្ខទោសប្រមទាំងឲ្យគេសម្រាប់អ្នករងគ្រោះថែមទៀតផងជាតិសាសទាំងអស់នឹងស្អប់អ្នករងគ្រោះព្រោះតែនាមខ្ញុំបងប្រាប់ពួកសាសមុនថាគេនឹងបៀតបៀនអ្នកគេនឹងស្អប់អ្នក ហើយអ្នកខ្លះក្នុងចំណោមអ្នកត្រូវគេយកទៅសម្លាប់ទៀតដោយសារតែជឿលើខ្ញុំឯងនៅពេលនោះនឹងមានមនុស្សជាច្រើនបែកចាត់ចਿੰញឃ្លាតចਿੰញពីជំនឿអញ្ចឹងនឹងមានអ្នកជឿប្រអងហើយហើយបែកចាត់ចਿੰញពីជំនឿទៀតលោកអ្នកបងប្អូនអាចឃើញសញ្ញាទាំងអស់នេះណាក្បត់គ្នាទៅវិញទៅមកនឹងស្អប់គ្នាផងជាការរីក្លាយៗជាច្រើននឹងមកដល់ហើយបញ្ឆោតមនុស្សឲ្យវង្វេងនឹងមានមនុស្សនឹងបញ្ឆោតលោកអ្នកបងប្អូនឲ្យវង្វេង ចេញពីសក្តិបង្រៀនពីព្រះកុពីពីពោះគេតាំងខ្លួនគេថាគេជាព្យាការីអាមเภอតូចរ៉ាត់នឹងរីកចម្រើនឡើងជាខ្លាំងបណ្ដាលឲ្យសក្តិស្រឡាញ់របស់មនុស្សមួយចំនួនធំអនថយសក្តិស្រឡាញ់មនុស្សមួយចំនួនធំត្រូវបានអនថយសក្តិស្រឡាញ់ទំនុកចិត្តចំពោះគ្នាឯងទៅវិញទៅមកត្រូវបានអនថយប៉ុន្តែអ្នកណាស៊ូទ្រាំដល់ទីបញ្ចប់ព្រះជាម្ចាស់នឹងសង្គ្រោះអ្នកនោះ សូមស្ដាប់កន្លែងខទី14នេះជាចំណុចសំខាន់គេនឹងប្រកាសដំណឹងល្អនេះសំដောគេនឹងប្រកាសអំពីដំណឹងល្អអំពីព្រះរាជនេះព្រះអង្គបានប្រាប់ថានុកគ្រាចុងក្រោយបំផុតគេនឹងប្រកាសដំណឹងល្អអំពីព្រះរាជនេះព្រះរាជអីគេព្រះសុកគ្រីស្ទព្រះអង្គបសូតមកហើយព្រះអង្គជាព្រះសង្គ្រោះព្រះអង្គជាព្រះលឺអស់ទាំងព្រះជាស្ដេចលឺអស់ទាំងស្ដេច ព្រះអម្ចាស់ន well, kind of ឹងតា kind of ំងរាជរបស់ព្រះអង្គហើយរាជរបស់ព្រះអង្គនឹងនៅថេថេអះកាលជានិច្ច។ទេវតាបានប្រាប់នាងម៉ារីថារាជរបស់ព្រះអង្គដែលគ្រប់គ្រងលើអ៊ីស رائی លនឹងគ្មានដែនកំណត់នឹងគ្មានទីបញ្ចប់សោះឡើយ។មានន័យថារាជរបស់ព្រះអង្គមិនមែនតែនៅស្រុកអ៊ីស رائی លក៏ប៉ុន្តែពាសពេញផែនដីទាំងមូល។រាជរបស់ព្រះអង្គនឹងគ្មានថ្ងៃបញ្ចប់ព្រះអង្គគ្រប់គ្រងរាជអះកាលជានិច្ច។គេនឹងប្រកាសដំណឹងល្អអំពីព្រះរាជនេះពាសពេញ சக លលោកទាំងមូល។ ទុកជាសក្តិភាពដល់ជាតិសាសន៍ទាំងអស់ពេលនោះเติบដល់អវសាននៃពិភពលោកពេលនោះជាពេលដែលព្រះអង្គយើងមកហើយក្នុងប្រាំង២ចាញ់ថាពេលដែលព្រះអង្គយើងមកមនុស្សនឹងទទួលស្គាល់ព្រះអង្គព្រមថាជាព្រះជាម្ចាស់ចង់អ្នកនោះជឿក៏ដោយមិនជឿក៏ដោយចង់បកកែកមិនក៏បានដែរប៉ុន្តែដល់ដល់ថ្ងៃនោះមកដល់គ្មាននរណាមួយអ្នកអាចឈរក្នុងកពីចាញ់ថាសូមបិទតែឈរជើងជគងឲ្យទប់ខ្លួនឲ្យជាប់ឈរម្ជាប់ផងភ័យញ័រ ខ្លួនប្រានទាំងមូលញောទាំងអស់ប៉ុនបងមានប្រាំទូលថាអស់អ្នកណាដែលគោរពកောက်ខ្លាចព្រះអង្គត្រូវការសង្គ្រោះបងបានដកគេឡើងទៅជាមួយព្រះអង្គក្នុងព្រះអង្គទីចាញ់ថាថ្ងៃណាមួយទីមេឃនិងផែនដីនិងរសាត់បាត់ភ្នែកចេញពីភ្នែករបស់យើងអវយវៃដែលយើងឃើញអវយវៃដែលយើងមាននិងរសាត់បាត់ចេញពីយើងទៅកុំណាស្ក្តីស្រឡាញ់ដែលនៅជាមួយព្រះអង្គនិងនៅស្ថិរអកលជនិតជីវិតរបស់យើងដែលត្រូវការសង្គ្រោះហើយនៅអកលជនិតជាមួយនឹងព្រះអង្គអាមែន នៅព្រះគម្ពីរបានចែងថាព្រះអង្គនឹងប្រោះរូបកាយរបស់យើងឲ្យរស់ឡើងវិញរូបកាយដែលគេដុតហើយក៏ដោយរូបកាយដែលរលាយក៏ដោយនៅព្រះគម្ពីរបានចែងថាសម្បត្តិនិងបកលរូបកាយឲ្យព្រះអង្គវិញដីនិងបកលរូបកាយឲ្យព្រះអង្គវិញនៅព្រះគម្ពីរបានចែងថាព្រះអង្គនឹងស្ដារជីវិតរបស់យើងសារជាថ្មីយើងនៅពេលដែលយើងត្រូវការសំគ្រោះមិនមែនគ្រាន់វិញ្ញាណយើងត្រូវការសំគ្រោះព្រោះតែថ្ងៃណាមួយរូបកាយរបស់យើងនឹងរស់ឡើងវិញរូបកាយដែលធ្លាប់តាមមញូបពៈវែនតារូបកាយដែលអាស្ទីម៉ាតដែលមើលអត់ច្បាស់ភ្នែកដែលមើលអត់ច្បាស់ យើងឡើងត្រូវកាហាងវែនតានៅនគរឋានសួគ៌ឲ្យរូបកាយដែលពិការដល់នគរឋានសួគ៌គ្មានពិការភាពទៀតទេអាមែនជីវិតរបស់យើងបានពេញលក្ខណៈទាំងស្រុង100%គ្រប់ផ្នែកទាំងអស់ជាងបានទេវតាមានមានមានប្រសាសន៍ទៅកាន់នាងមារីថាអំណរដល់លោកព្រះបុតកើតហើយអាមែនសូមលោកអ្នកបងប្អូនបានក្រោកឈរឡើង